ជម្រាបសួរលោកអ៊ំលោកយាយលោកតាទាំងអស់គ្នាបាទប្រុសអ៊ំស្រីបាទទាំងក្មេងទាំងចាស់ទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំនឹងពន់នោមយកសត្វបុរាណខ្មែរមួយទៀតបាទដែលមានបងប្អូនដែលមានបញ្ហាក្រពះពោះវៀនបាទក្រពះពោះវៀនរ៉ាំរ៉ៃគេនិយាយថាក្រពះពោះវៀនរ៉ាំរ៉ៃណាបាទឈឺឆ្អឹងឆ្អែងបាទឈឺឆ្អឹងឆ្អែងឈឺក្រពះពោះវៀនតសៃទៅសូងបាទថ្ងៃនេះសូមណែនាំផលិតផលរបស់ខ្មែរយើងមួយបាទដែលវិផលិតដោយក្រុមសហគមន៍ប្រៃឈើបាទសហគមន៍ប្រៃឈើចង្ក្រានរយបាទនៅសៀមរាបយើងបាទដល់ផលិតចេញពីបងប្អូនខ្មែរយើងបាទខ្មែរយើងជាកសិករបាទគាត់បានទៅកាប់តាមប្រៃភ្នំបាទឡើងទៅតាមប្រៃភ្នំយកមកកាប់ប្រចាំហាលដើម្បីយកមកចែកចាយបន្តជូនបងប្អូនទាំងអស់គ្នាឲ្យរួចផុតពីជំងឺដែលគេហៅថាក្រពះពោះវៀនហ្នឹងណាបាទបាទហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីដើមហ្នឹងតើគេផលិតចេញពីដើមគេខ្លះទៅបងប្អូនណាបងប្អូនទី1វល្លិ៍គុយទី2វល្លិ៍ទុងក្រហម3វល្លិ៍ទុងសវល្លិ៍ឫស្សីអីស្អីព្រមស្រាច់បាទខ្ញុំចង់និយាយថាខ្ញុំមើលអីស្អីព្រមស្រាច់ហើយបើវល្លិ៍គុយវិញគឺមានរសជាតិឈ្ងុយដែរបងប្អូនប៉ុន្តែចាញ់អីស្អីព្រមស្រាច់ទេបាទនេះអីស្អីព្រមស្រាច់ណានេះក្លិនឈ្ងុយក្រអូបបាទក្រអូបជក់ខ្លួនបាទទៅពេលដែលយើងដាំទឹកទៅឡើងឈ្ងុយហ្មងបងប្អូនពេលយើងដាំទឹកហូបហ៎បាទយើងញ៉ាំហើយចង់ញ៉ាំហើយចង់ញ៉ាំទៀតដោយសារតែវាមានជាតិឈ្ងុយឆ្ងាញ់មកយើងត្រាំស្រាវិញគ្មានធុំខ្លាន់ស្រាទេបាទបើយើងត្រាំស្រាសបាទអត់មានធុំស្រាតែចេញមកវោះឈើទាំងអស់បាទហើយខំញ៉ាំបាទហើយបើយើងត្រាំហើយបងប្អូនគាត់តែលាយស្រាលាយលីត្រខ្មុំបន្តិចទៅថា5លីត្រនេះគេដាក់5លីត្រណាហើយយើងដាក់ទឹកខ្មុំបាទជា2 1ស្ព្រាបាយអញ្ចឹងទៅបាទ1ស្ព្រាបាយបងប្អូនណាហើយត្រាំខែនឹងល្អហើយអាហ្នឹងវាគុណភាពល្អកាលណាយើងត្រាំបានយូរទុកវាកុំឲ្យបើកណាបងប្អូនកុំបើកវាទុកមួយខែចាំយើងនេះឲ្យត្រងវាផងណាចម្រោះឲ្យវាស្អាតបាទចម្រោះឲ្យស្អាតបាទហ្នឹងហើយបងប្អូននឹងសុខភាពរឹងមាំល្អហើយប៉ុន្តែហូបបើយើងត្រាំស្អាតហូបសូមហូបឲ្យមានកំណត់នៃការហូបមកតែខ្ញុំឆ្នាំធ្លាប់តែនិយាយថាមានចំណោះកូនប៉េងតូចកូនបញ្ញាកោហើយមួយទៀតអានេះបើសិនយើងដាំជីកាស៊ីវបងប្អូនដាំបាន3ដង3កាស៊ីវនេះ3បើមកកញ្ចប់នោះគឺយើងប្រើបាន3ដងណាប្រើបាន3កាស៊ីវប៉ុន្តែក្នុងមួយកាស៊ីវបងប្អូនប្រើបានសង្ឃឹមថាទឹកអស់រំយើងប្រើរហូតដល់បងប្អូនអស់ជីតឆ្នាំមកតោះសមកឃើញទឹកសមកយើងឈប់ប្រើបាទគឺទឹកចំនួន2លីត្រទៅបងប្អូនណាអានេះដាំបានបើយកទឹកប្រើបាន3ដងណាបងប្អូនហើយបើហើយសិនជាបងប្អូនចង់ទំនាក់ទំនងជីវបាទអាចតតងមកបងប្អូនតាមខ្ញុំដាក់លេខទូរស័ព្ទបាទហើយធ្វើនេះគឺយើងធ្វើជាអាចត្រាំស្រាបងប្អូនអាចទៅត្រាំស្រាបាន5លីត្រហើយបើយើងត្រាំស្រាចំណេញដែរបងប្អូនអ្នកដែរគាត់លុបស្រាថ្នាំណាបាទហើយវាមានថ្នាំផ្សេងមួយទៀតបងប្អូនអានេះក៏ព្រះពវៀនវាមានអាថ្នាំកំរើករាត្រីមួយទៀតថ្នាំកំឡាំងពៅមកថ្នាំពៅបរោះបាទអ្នកដែលខ្សោយផ្លូវភេទខ្ញុំក៏មានថ្នាំហ្នឹងដែរក្រុមហ៊ុនហ្នឹងណាសហគមន៍ហ្នឹងគឺមានដែរបើសិនជាបងប្អូនចង់ចាប់អារម្មណ៍ចង់ទិញអាចតាក់ទងខ្ញុំបាទផ្ទាល់បានណាហ្នឹងហើយហើយគ្រប់គ្រងខ្មែរបាទមានតែថាយើងគ្រប់គ្រងថ្នាំខ្មែរហើយវាមិនពុលទេបងប្អូនណាហើយយើងហូបតិចៗទៅដើម្បីជួយបទី1ជួយឲ្យបងប្អូនមានកម្លាំងហើយសុខភាពល្អអាយុវែងរឹងមាំណាដោយសារតែយើងដាំទឹកក្តៅហូបប្រចាំអញ្ចឹងណាបាទបងប្អូនឲ្យថាតែពីមុនយើងហូបទឹកតែទឹកក្តៅមានទឹកកកអីណាប៉ុន្តែអញ្ចឹងมันចាស់បុរាណគាត់មិនងាយមានក្បាលពោះយើងដូចសពថ្ងៃទេបាទគាត់ណាយើងអត់មានក្បាលពោះទេបាទបើសិនជាយើងហូបទឹកឆ្នាំខ្មែរដាំទឹកដូចហ្នឹងទៅបាទវាជួយសុខភាពយើងឲ្យរឹងមាំផងដែរបងប្អូនណាបាទហ្នឹងហើយហើយខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងបាទក្នុងក្រពះពោះវៀនហ្នឹងហើយវាមានទៅដល់5មុខហ្នឹងមានដើមឈើខ្មែរយើងហើយដើមឈើមួយចំនួនពិបាករកក្នុងហ្នឹងដូចមានតុងសបាទឲ្យសេកតាមសាច់ក៏មិនពិបាករកថាវាគួយពួកអីអាហ្នឹង
ស្រួលរកទេបាទប៉ុន្តែចំណែកដើមនេះគឺរឿងពិបាកតិចណាបងប្អូនបាទបាទចង់អរគុណជួបគ្នាវីដេអូក្រោយទៀតបាទអរគុណអរគុណបងប្អូនបាទ